บองโอนโกนขโมยอย่างขนมหนึ่งไกลประเทศปีนี้บองโอนในไกลประเทศอันนี้สมมติประหารเจียเจ็ดพลือให้มาเจอkhi ông đăng đại cô vui ọt đại từ trục kỳ đúng không chỉ còn hạt pràn là cô là bây ở trường việc bàn rừng mòm làng bình khla bàn là bong kim quạt ôi còn mỏ nhung có hạt chi đang bề dục đang bề ngày lời ní là nghe cho hai cô màu và hai mùi hai cô chỉ còn hạt pràn một lò tì ní nó khơi côn bột trìa mọi đam nơi càng còi râm nực nốt tới đó bong pro rồi bọc nhôm có nực thà mong cùi tì ní mình lại tì có rắn đàn cùi rùm pưng kích tới đó rương ở tây tạ caในครัวซาระบอกขยมได้ก่อนแต่กาบะใบในเรื่องอันตรายแต่ดองกุยอยู่ตื้อนึกคืนมองโปนโกนขโมยจังขนงประเทศหนังไกลประเทศพิเศษจิตดอลไงประบายมีเนียได้จิตไงเจวีรุมลึกคูบสิทธิเดรีอันตรจิตก็เมาลายดับใบจะใจเล่งจะมวยบางปอนโกนมวยจังกรงในกลางประเทศเตอชนะมาปอนผมบุญรอยจัดสปีมาได้ขยมนึกบองคลังนะลือดำนังทาông có phiệp tọp rồi bỏ bong khuyên nhầm cứ bànฉลองกัดลำบอลนี่ให้สำราญในลำบอลนี่มาได้ขยมก็จับรามจิ้งลำนาปีภูมิปืนลำนาจุ่มงายมา20 กิโลเมตรดำใบมรดกบองการนูยืงกรอนนะมาได้เมียนบกลงไปให้เจียปีกระป๋องก่อนปีกระป๋องสกัดมรดกจูบโกนดอยดาวเพลอมา20 กิโลเมตรดาวจังคำทาหนึ่งจูบบองปลอกในตีนี่ตีกันไล่ในขยมบองกุยนี่แต่หมกลาông có việc bong rồi bọc nhom bàn kinh đầm nào phật đầu hơi mà đại nhom tức nè đòi được cồn pi năm hơi đại cồn chạy chành từng khâm thà nâng chuột mà đòn tiết
ទីបំផុតមិនបានជួបបងប្រុសរបស់ខ្ញុំជារៀងរហូតដូចជារូបខ្ញុំដែរកាលនោះខ្ញុំអត់ទាន់ចេញពីមូលដ្ឋាននៅឡើយទេខ្ញុំអាចទៅជួបម្ដាយម្ដងម្កាលដែរតែបងប្រុសខ្ញុំតាំងពីចាក់ចេញទៅគឺឆ្នាំ1971គាត់បានមកដល់ផ្ទះម្ដងរហូតដល់គាត់ស្លាប់គឺអត់បានឃើញមុខឪពុកម្ដាយទេចំណែកខ្ញុំចេញពីមូលដ្ឋានគឺបានជួបតែលោកឪពុកម្ដងនៅក្នុងសមរភូមិក្រៅពីនោះគឺអត់ដែលទំបីតែដំណឹងជារៀងរហូតដល់សប្តាហ៍ថ្ងៃណាកូនក្មួយរឿងហេតុទាំងអស់នឹងហើយនៅពេលដែលខ្ញុំបានទៅដល់ទីដែលខ្លួនធ្លាប់មានវិបដិសារីនិងអនុស្សាវរីយ៍នៅក្នុងសង្គ្រាមគឺធ្វើឲ្យអារម្មណ៍ក្តុកក្តួលខ្លាំងណាស់កូនប្រុសស្រីអើយធ្វើឲ្យខ្ញុំទប់ចិត្តមិនបានការរងទុក្ខសោករបស់ប្រជាជាតិខ្មែរមុនឆ្នាំ1991គឺជាវាមហាវិនាសកម្មដែលមនុស្សជាតិនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកយើងនេះមិនដែលបានជួបទេទិដ្ឋភាពដែលវារលាយបាត់ទៅតាមសម័យកាលវានឹងរលាយរូបរាងជាបណ្ដើនៅពេលដែលមនុស្សសម័យនោះបានផុតរលត់ជីវិតទៅជាបន្តបន្ទាប់ចំណែកខ្ញុំក៏ពេលវេលាមិនមានច្រើនទៀតដែររឿងរ៉ាវនៅក្នុងអតីតវានឹងត្រៀមបញ្ចប់ទៅជាមួយនឹងរូបខ្ញុំដែរដោយយល់ដឹងប្រកាសថាខ្លួនឯងវាចិត្តនឹងផុតរលត់ទៅហើយអញ្ចឹងហើយបានជារាល់ពេលតែងតែនិយាយបបាច់បបោចចង់ដឹងចង់ឲ្យកូនចៅទាំងក្នុងនិងក្រៅប្រទេសយល់ដឹងអំពីដងដាននៃប្រវត្តិសាស្ត្រខ្លះក្រែងលោមានប្រយោជន៍ក្នុងជីវភាពរស់នៅនិងការប្រព្រឹត្តរបស់បងប្អូនកូនចៅយើងសម័យនេះនិងសម័យតទៅទៀតអាចមានបទពិសោធន៍អាចរកកន្លឹះរកផ្លូវដោះស្រាយបញ្ហាសង្គមជាតិនិងរកវិធី
ផ្សះផ្សាជាតិមាតុភូមិកុំឲ្យខ្លោចផ្សាដូចជំនាន់ទសវត្ស70 80 90ទៀតណាបងប្អូនកូនក្មួយនៅក្នុងកំឡុងទសវត្ស70នារីពិសេសកូនស្ត្រីនៅជនបទគឺត្រូវបានលើកស្ទួយសិទ្ធិទោះបីថាវាមិនទូលំទូលាយកំប៉ុន្តែសម័យនោះមេដឹកនាំមួយចំនួនធំមានព្រហ្មវិហារធម៌ចេះសន្តោសប្រណីលើកស្ទួយសិទ្ធិនារីដោយឲ្យនារីមានសិទ្ធិសេរីភាពបានគួរសមដែរនេះនៅក្នុងកំឡុងឆ្នាំ1970ឆ្នាំ1974នារីត្រូវបាត់សិទ្ធិជាបណ្ដើដោយសារមេដឹកនាំដែលមានសតិបញ្ញាល្អក៏ចេះតែបាត់បង់ជីវិតជាបន្តបន្ទាប់នៅក្នុងសង្គ្រាមព្រោះជាតិយើងមុនឆ្នាំ1991អត់មានច្បាប់សម្រាប់ដឹកនាំជាតិទេណាកូនណាអញ្ចឹងហើយអនាគតរបស់នារីវាលិចអណ្ដែតទៅតាមសម័យកាលនិងតាមឋានៈដឹកនាំផ្សេងជាបន្តបន្ទាប់ក្នុងសម័យ3ឆ្នាំ8ខែថយស្បិតតែខ្ញុំមិនបាននៅផ្ទៃក្នុងប្រទេសបានឃើញពលរដ្ឋក្មេងចាស់ប្រុសស្រីបានឃើញទិដ្ឋភាពជាក់ស្ដែងនៅក្នុងប្រទេសព្រោះខ្ញុំបានទៅនៅកោះកុងហើយទៅដល់ទីនោះគឺអត់មានមនុស្សស្រីទេអត់មានប្រជាពលរដ្ឋរស់នៅទេរយៈពេលពីខែ11ឆ្នាំ1975គឺខ្ញុំលែងបានឃើញមនុស្សស្រីកុមារទៀតហើយរហូតដល់ចុងឆ្នាំ1978ពេលដែលខ្ញុំត្រឡប់មកចូលសមរភូមិសារជាថ្មីលើទឹកដីកំពង់សោមទើបបានចំឃើញមនុស្សស្រីនិងកុមារក្នុងរយៈពេលខ្លីខ្ញុំដឹងយ៉ាងប្រកាសថាកុមារនិងស្ត្រីខ្មែរគឺរងទុក្ខវេទនាអត់មានពេលហែនិយាយដល់ត្រង់នេះខ្ញុំមិនភ្លេចទេនៅជ្រោះយាយម៉ៅក្នុងឆ្នាំ1978ឈានចូល79
ក្នុងចំណោមពលរដ្ឋប្រហែលជា20គ្រួសារនោះគឺមានមនុស្សប្រុសមិនដល់5%ទេដែលត្រូវពួកឃាតករគៀងគោយកទៅសម្លាប់ដោយចោទថាជាខ្មាំងទៅត្រូវនៅខាងក្រោមជ្រោះពេជ្រនិលតែជាសំណាងល្អដែលពេលនោះខ្ញុំមានកតបកិច្ចមកឯខេត្តកំពង់ស្ពឺក៏បានឮសូរកំភ្លើងនៅខាងក្រោមជ្រោះក៏បាននាំយុទ្ធមិត្ត2-3នាក់ចុះទៅមើលទើបឃើញទិដ្ឋភាពជាក់ស្ដែងតែគេធ្វើបាបមកលើប្រជាពលរដ្ឋពិសេសស្ត្រីនិងកុមារដោយគ្រាន់តែប្រើពាក្យចោទថាជាអ្នកក្បត់អង្គការក្បត់ជាតិក្នុងការប្រហារគ្នារំដោះពលរដ្ឋខ្ញុំអត់មានត្រូវរបួសទេតែពួកអ្នកឃាតករត្រូវស្លាប់មេដឹកនាំគេម្នាក់ហើយខ្ញុំក៏បានរំដោះពលរដ្ឋទាំងនោះហើយដឹកនាំការពារគាត់ឲ្យចូលទីក្រុងភ្នំពេញបើសិនជាបងប្អូនអ្នកម្ដាយមកដល់ពេលនេះប្រសិនណាបើជាអស់លោកនៅរស់ហើយមានប្រវត្តិនៅនឹងពេជ្រនិលនោះគឺរូបខ្ញុំនេះហើយនឹងយុទ្ធមិត្ត4នាក់ទៀតបានទៅជួយដណ្ដើមពីដៃឃាតករតែខ្ញុំនឹករលឹកជាពុនពេកដល់បងប្អូនកូនក្មួយដែលបានរស់រានមានជីវិតផុតពីកណ្ដាប់ដៃឃាតករដ៏សាហាវខ្ញុំនឹករលឹកជាពុនពេកតែខ្ញុំអត់បានចាំមុខចាំឈ្មោះម្នាក់ណាទេក៏ព្រោះក្នុងកលៈទេសៈដ៏គ្រោះថ្នាក់គឺពិតជាមិនបានសួរនាំស្រុកកំណើតសួរនាំឈ្មោះអីទេដូច្នេះបើសិនជាបងប្អូនកូនក្មួយឮសំឡេងខ្ញុំនេះហើយសុផលសូហើយខ្ញុំនៅមានជីវិតរស់រាននៅឡើយទេបងប្អូនកូនក្មួយដែលគេធ្វើបាបនៅនឹងចោមចៅបំបែកផ្លូវលេខ3លេខ4នាថ្ងៃ17-18 មេសានឹងបងប្អូនកូនក្មួយមួយចំនួនទៀតដែលឆ្លងកាត់នៅស្ទឹងកំពង់ទួលខ្ញុំនៅរស់ទេតែខ្ញុំពិតជាអត់បានចាំមុខឬឈ្មោះបងប្អូនកូនក្មួយសូម្បីតែម្នាក់ឡើយខ្ញុំនេះហើយ
ដែលឈរការពារបងប្អូនកូនក្មួយក្នុងពេលដែលពួកបិសាចបណ្ដេញបងប្អូនកូនក្មួយចេញពីទីក្រុងភ្នំពេញដោយប្រព្រឹត្តយ៉ាងសាហាវគ្មានមេត្តាមកលើបងប្អូនកូនក្មួយទាំងអស់ខ្ញុំនេះហើយទៅផលសូដែលជួយការពារបងប្អូនកូនក្មួយបានមួយរយៈពេលតែខ្ញុំគ្មានលទ្ធភាពនឹងជួយបងប្អូនកូនក្មួយបានទាំងអស់គ្នាគឺបានចំនួនប្រហែលតែជាង100នាក់ប៉ុណ្ណោះខ្ញុំត្រូវគេចោទថាជាមនុស្សចង់ក្បត់នឹងអង្គការដោយសារតែសកម្មភាពជួយពលរដ្ឋខ្លួនឯងខ្ញុំត្រូវគេប៉ងសម្រាប់ជាច្រើនលើកជាលើកទី1ហើយដែលខ្ញុំបរិយាយព្រោះថាមកដល់ពេលនេះខ្ញុំចាស់ទ្រុឌទ្រោមខ្លាំងហើយដូច្នេះថ្ងៃណាមួយខ្ញុំនឹងនិយាយលែងឮទៀតហើយដូច្នេះហើយក្នុងពេលដែលខ្លួនឯងនៅអាចនិយាយឮក៏និយាយបន្លឺឡើងមិនមែនទាមទារគុណសម្បត្តិអ្វីពីបងប្អូនកូនក្មួយនោះទេគឺគ្រាន់តែខ្ញុំនឹកស្រណោះអាឡោះអាល័យនឹងអបអរសាទរនៅពេលដែលបងប្អូនកូនក្មួយដែលជាពលរដ្ឋខ្មែរពិសេសស្ត្រីភេទដែលរងទារុណកម្មខ្លោចផ្សាឥតគណនាហើយជាមោទកភាពក្នុងចិត្តខ្ញុំខ្លាំងបំផុតនៅពេលដែលខ្ញុំមានលទ្ធភាពជួយដល់ពលរដ្ឋខ្មែរម្ដងពាក្យទាំងនេះគឺវាកប់នៅក្នុងក្រអៅបេះដូងខ្ញុំជារៀងរហូតមកដោយសារតែពាក្យទាំងអស់នេះវាពិបាកនិយាយខ្លាំងណាស់ព្រោះបើនិយាយអំពីការជួយពលរដ្ឋវាត្រូវប្រឆាំងនឹងអង្គការប្រឆាំងនឹងបកដូច្នេះហើយជាលើកទី1ហើយដែលខ្ញុំនិយាយជាសាធារណៈនៅទុក្ខសោកវេទនារបស់ស្ត្រីនិងកុមារខ្មែរមុនឆ្នាំ1991គឺពិតជាវេទនាខ្លាំងណាស់ណាកូនប្រុសស្រីឆ្លៀតឱកាសនេះដែរខ្ញុំមិនភ្លេចទេនៅការជួយក្រើនរំលឹកដល់បងប្អូនកូនចៅទាំងអស់នៅលើផែនដីនេះដែលជាខ្មែរគឺសូមឲ្យបងប្អូនកូនចៅទាំងអស់ខិតខំរក្សាច្បាប់ទម្លាប់ដែលជាតិយើងមានពិសេសច្បាប់$23.91និងច្បាប់រដ្ឋធម្មនុញ្ញដែលច្បាប់ទាំងពីរនេះហើយវាកើតចេញអំពីសាច់ស្រស់ឈាមស្រស់របស់ពលរដ្ឋខ្មែររាប់លានអ្នក
บังโฮกราลเจียประธรณีมนชนำมวยปอนประมวลร้อยเก้ามวยเตือบังการฉบับนี้มอกเมียนในกรุบกรอนกรุบตัวอาซอมวยตัวแดกดัดดามลอยซาลอยสนามเทียมระบอบปรัดขมายยืงนี่คือโปปิงเตอดอยกากึดกูปรองประหยัดเลิกตุยปิเสสิทธิ์เลิกตุยสิทธิ์มนุษย์สิทธิ์เนรีสิทธิ์โกมาได้จีจนตุลตุบแรงกาปีปิเสเนรีนังโกมาได้เจียเพศตนซอยเงียรองครัวในเปลสรกเมียนจลาจลหรือก็เจสังเกรียมโดยชนะโสมมองโอนโกนขโมยจังออกเนียคำปรังไทยรักษากระบวนฉบับได้ยืงแต่ตัวบานดอลมบะบ่มพดดอจำนายอายุชีวิตรอบเรียนนี่เอากงวงให้ขัดคำโจรวมไทยรักษาวัปทออาซอสะประเพณีกระบวนฉบับระบอบเจียดยืงเอารงเรืองโพพังตระจ่าตระจังลางรวมคเนียตุบตุลรวมคเนียกาเปียรวมคเนียปะเดสเซตในอำเภออาบายมุกจังลายได้เวียนนอมเอายืงจูบในวิบัติจูบในอัปเมียงกุลเพื่อเอายืงบัดบังประโยชน์กลัวซาประโยชน์จีดมิตรภูมิระบายยืงขยมปุดเจตรีอในเพลเคยบองโอนโกนขบวยจังออกนี้เจ้าพิญญาระลึกเจ้าสรัญจีดมิตรภูมิเจ้าเทือนโยบายชื่อชาจมวยหนึ่งจีดสอบตามบรรทัดฉบับได้ปราเอาดำใบกาเพียสิทธิ์กาเพียพาประยาวระบักลูนก็โดยเจียประยาวจีดมิตรภูมิระบายยืงโดยชนะยืงเจียปรัดขมายรูขนองประเทศประกันระบอบประเทศปไตยมันตรึสปกสปุนลาวตรึแต่รวมคเนียกาเปียไทยรัตาเลือกตุยกรุปวิสัยเจรบอจีดนะคนนะกรุปวิสัยเจรบอจีดตรึรวมคเนียเลือกตุยเลือกลำกลางลางปีเสบำปิงกตับกายกรุปคเนียลำใบสไปโรกลำนอสลายจับซาจีดมิตรภูมิยืงปุรัตระบอบยืงก็เอาใบบักได้จะแหดบรรดาเอาเกิดในวิบัติทุนก่อโดยชนะส้มบางปอนโกนขโมยนวมคเนียบำปิงกตับกายช่วยสับสาจีดดำใบโรคไอกระเพียบจีดบ่อยืงเชียนตือสกลมโรมาเนียหนึ่งคเนียนาบางปอนโกนขโมยยมจุ่มเย็บลีฮายโอ้โกนขโมยกาตุสวัสดิ์จัดทรัพย์รายุบคือขยมแต่งอังกุยมือแต่ตื้อขางกาตีประเทศกัมพูชียืงนี่นะโกนคือเมียนปนลือพลือแต่ตื้อขางกาตีโปรเจตื้อตีกรองพรมปิงนะโกนนะกลายปีนุ่งเงินโซนส่องยังเมื่อคืนปนลือพลือให้ตื้อขางกาก็เจตื้อสัญญาปรับในเปลกายประกระทำเมจิตพลือหายการอ่อนเมียนใส่มือได้นะโกนนะมือเมฆ
จะมีปลีนะบางปอนก่อนขโมยขยมนิยายแต่ปันไหนตีคือสมเอาก่อนขโมยต่างออกเนี่ยปรังโกจมหอธรรมะได้น้อมคนนี้ปรังปลายอะนวัตจะบับน้อมคนนี้ปรังปลายกาปีวัปทออาต่อตากระบวนขนาดมาปีนี้จิตบ่อเยิงก็มอยเล็กลงปีเสวัปทอนะก่อนนะก็มยกวัปทอเกมาในวัดเบียดเพื่อไอ้โกนเจ้าเยิงจะนอนกรอยมันสกอลประลังจิตคลุนไอ้นะก่อนนะเยิงเจ๊ขมายเยิงเจ๊ขมายเยิงเจ๊ขมายได้สลอบร้องตกเวตเนียมนชนะมวยปอนประบุรอยไก่มวยสเตอร์แต่โซนปูโดยในคอมพลีทออยซอกอมพลีทออยซอบังการไอกระเพียบเพียดยกฉบับเดียโกลเติบยังเมียนดำหนักสายเตอรวยนะก่อนนะคือรวมคนนี้บังการไอกระเพียบเพียดรอบปียังมันเนี่ยเตอกมจำเกนะก่อนนะทั้งไงประใบมีนาขังหมกคือจะทั้งไงมันปักบอลในเครื่องสว่างคือจะทั้งไงมวยดักจัดดักกายรวมจำนายดอลเมตาดอลเนี่ยพองคณีในจุ่มบินยืงแต่ตามรัฐเพียบได้เตอรูดปีเสโกมาระบอบยืงได้ในขนมมันตีเป็ดเนียได้โลกว่าขาดปรังจุยตามรัฐเพียบได้ยืงเมียนนะคนนะปรังจุยตั้งนั่งหายได้เจ็บบันดอกนิใสได้ไม่เอาเขี้ยมจัวขมายระบอบยืงนี่วีรเลียโจลวิงจะเลียโจลคณีให้มันงีบะใบเตบานจะมีบลีให้โกนขโมยนะยมจีกองแต่จ่าวิงไงนี่ถ้าอันเท่แต่เย็นติดนะครอบครองไอ้สมบางปอนโกนขโมยจังขนงนังไกลปฏิเมตตาอนุกรดอกยำพองจำเรียบเลียให้บางปอนโกนขโมยต่างออกนี้จำเรียบเลียให้